Hello everyone បាទជំរាបសួរទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ការរៀនភាសាអង់គ្លេសជាមួយលោកគ្រូបាទតកតងទៅនឹងការអាននិងការបកប្រែអត្ថបទកាសែតបាទអញ្ចឹងថ្ងៃនេះតើលោកគ្រូមានចំណងជើងអត្ថបទកាសែតបាទអ្វីមកបង្ហាញដល់អ្នកទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាចំណងជើងអត្ថបទបាទដែលគេដាក់ថា Women defy odds with the nuclear engineering degrees បាទតើខ្លឹមសារនៃអត្ថបទរបស់យើងនេះមានន័យយ៉ាងណាបាទយើងនឹងធ្វើការអានបាទមុននឹងអានបាទយើងនាំគ្នាទៅសិក្សាទៅលើ vocabulary របស់យើងបន្តិចសិនបាទយើងសិក្សាទៅលើពាក្យបាទនេះគឺជាអត្ថន័យនៃពាក្យបាទគឺមានចំនួនបាទ7ពាក្យដែលលោកគ្រូយកមកបង្ហាញអ្នកទាំងអស់គ្នាបាទអញ្ចឹងមុននឹងបង្ហាញបាទសូមការលើកទឹកចិត្តពីអ្នកសិក្សាផងដែរបាទសូមជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងនិងយកពាក្យថា All ដើម្បីទទួលបាននៅវីដេអូថ្មីទៀតផងដែរបាទអញ្ចឹងពាក្យទី1បាទគឺពាក្យ defy odds បាទ defy odds បាទពាក្យនេះពាក្យនេះគឺយើងសម្រាយឬក៏បញ្យល់ជាភាសាអង់គ្លេសវិញណាយើងថាបាទគេដាក់ថាម៉េចចាំមើល it's often used to describe an accomplishment of something that is seemingly improbable or succeeding in something where people thought you would fail បាទអញ្ចឹងយើងមើលគេថាយើងបកពាក្យ often នេះណាជាញឹកញយវានឹងគឺ define odd ហ្នឹងវាជាញឹកញយត្រូវបានគេប្រើដើម្បីពិពណ៌នាបាទ describe ពិពណ៌នាទៅលើការសម្រេចបានឬក៏ស្នាដៃបាទ accomplishment ហ្នឹងការសម្រេចបាននៃអ្វីមួយដែលវាទំនងជាមិនកើតមានឡើងបាទអញ្ចឹង seemingly ហ្នឹងហាក់បីដូចជា an improbable ដែលមិនអាចកើតមានឡើងបាទអញ្ចឹងទំនងជានឹងមិនកើតមានឡើងប៉ុន្តែវាកើតមានឡើងបាទហ្នឹងហៅ defy odds បាទឬក៏គេថា succeeding in បាទគឺទទួលបានជោគជ័យទៅលើអ្វីមួយដែលមនុស្សយទូទៅគាត់គិតថាយើងនឹងបរាជ័យបាទក៏ពិតយើងទទួលបានជោគជ័យអូខេនេះគឺជាអត្ថន័យពាក្យទី1ណាបាទអូខេជំរឿអត្ថន័យទី2តើមានន័យយ៉ាងណាបាទពាក្យនេះគឺគេដាក់ថា pave the way for បាទចំណែក pave គឺមានថាក្រាលផ្លូវបាទក្រាលផ្លូវកស៊ូក៏ផ្លូវបេតុងអញ្ចឹងណាបាទតែក្នុងនេះមានន័យយ៉ាងម៉េចបាទមានថា if something paves the way for or to បាទហ្នឹងយើងប្រើពាក្យ way for ក៏បានបើ to ក៏បាន something else okay it's make the other thing possible តែប្រសិនបើអ្វីមួយគេក្រាលជាផ្លូវអាហ្នឹងមានបើយើងបកជាខាងមកត្រួសត្រាយផ្លូវបើសិនជាអ្វីមួយគឺបានត្រួសត្រាយផ្លូវសម្រាប់អ្វីមួយផ្សេងទៀតនោះវាធ្វើឲ្យរឿងមួយផ្សេងទៀតនឹងអាចកើតមានឡើងផងដែរបាទអញ្ចឹងវាថាកាលណាមានមួយហើយជោគជ័យហើយអ្នកផ្សេងមួយទៀតក៏អាចនឹងទទួលបានជោគជ័យដែរបាទហ្នឹងគេថា pave the way for បាទមានន័យថាមានមួយហើយយើងក៏អាចមានពីរដែរបាទគេនេះគឺជាអត្ថន័យពី pave the way for okay and the next word it is trailblazers បាទជាមួយ keyword នៅក្នុងហ្នឹងបាទអត់ពាក្យហ្នឹងរៀងវែងប៉ុន្តែយើងចាំមកជាប់ថាតើអត្ថន័យនៃពាក្យមួយហ្នឹងគឺកន្លែងណាណាបាទគឺ the first person to do something or go somewhere or who show that it is also possible for the other people បាទសំខាន់ពាក្យ trailblazer គឺបុត្រជាមនុស្សដំបូងដែលគាត់ធ្វើអ្វីមួយណាបាទអ្នកណាក៏ដោយឲ្យតែធ្វើរឿងអ្វីមួយបាទទៅកន្លែងណាមួយដែលមុនគេ ប
ពងគេអាហ្នឹងភាសាអង់គ្លេសគេប្រើថា trailblazers បាទ Okay, and the next word it is epitomize បាទ epitomize បាទ epitomize ជាមើលតា keyword ដែលយើងត្រូវចាំពាក្យរបស់វាគឺទៅណាគឺនេះគឺ be a perfect example of quality or type of type of thing បាទគឺជាឧទាហរណ៍ដ៏ល្អឥតខ្ចោះមួយបាទធ្វើជាឧទាហរណ៍ដ៏ល្អឥតខ្ចោះមួយបាទនៃអ្វីមួយបាទនៃគុណភាពអ្វីមួយអញ្ចឹងពាក្យថា optimize ពាក្យថា epitomize គឺមានន័យថាធ្វើជាគំរូដ៏ល្អមួយបាទ Okay resilience បាទ resilience បាទ resilience បាទ resilience គឺយើងមើលនិយមន័យរបស់វាគឺថា the ability to be happy or successful or again after something difficult or bad has happened បាទមានជាសមត្ថភាពបាទដែលយើងធ្វើឲ្យសប្បាយរីករាយឬក៏ទទួលបានជោគជ័យហើយម្ដងទៀតនោះបន្ទាប់ពីមានការលំបាកឬក៏រឿងអាក្រក់ដែលកើតមានឡើងបាទអញ្ចឹងបន្ទាប់ពីរឿងអាក្រក់ដែលកើតមានឡើងហើយរឿងពិបាកដែលកើតមានឡើងប៉ុន្តែយើងទទួលបានជោគជ័យហើយយើងនៅតែសប្បាយរីករាយបាទគឺយើងអាចធន់បាទពាក្យគឺយើងអាចប្រើពាក្យ resilience មានន័យគឺភាពធន់បាទមានន័យយើងមានសមត្ថភាពគ្រប់គ្រាន់បាទក្នុងការទទួលបានជោគជ័យទោះរឿងនឹងពិបាកយ៉ាងណាក៏ដោយបាទវាស្តៀងទៅនឹងពាក្យ defy odds បាទ the next word it is the spirit of change បាទគឺមាន change something into something better មានន័យគឺផ្លាស់ប្ដូរអ្វីមួយទៅជាអ្វីមួយដែលល្អប្រសើរដូចគេហៅថាស្មារតីនៃការផ្លាស់ប្ដូរអ្វីមួយឲ្យវាប្រសើរបាទ the spirit of change okay the last one male dominated បាទ male dominated មាន control mainly by or consisting mainly of men បាទមានថាគឺភាគច្រើនមក mainly ហើយ control គ្រប់គ្រងនេះភាគច្រើនគឺគ្រប់គ្រងដោយឬដោយសារបុរសឬក៏ភាគច្រើនមានបុរសមានណាបុរសភាគច្រើនជាអ្នកគ្រប់គ្រងបាទគឺភាគច្រើនសម្បូរតែបុរសអីចឹងបាទអញ្ចឹង male dominated បាទនេះគឺជា vocabulary បាទសង្ឃឹមអរគ្នាយល់ណាបាទអញ្ចឹងកុំឲ្យខាតពេលយើងបាទយើងទៅសិក្សាទៅលើអត្ថបទរបស់យើងបាទនេះគឺជាអត្ថបទបាទលោកគ្រូដកសង្ឃចេញពីកាសែតភ្នំពេញប៉ុស្តិ៍បាទអញ្ចឹងមិនលោកគ្រូមិនដកយកទាំងអស់ទេគឺដកយកតែមួយផារកាសឬពីរផារកាសទេបាទហើយយើងអាចចូលទៅមើលបានណានៅក្នុងផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍បាទដែលគេសរសេរជាភាសាអង់គ្លេសហ្នឹងបាទយើងរៀនបកលើបាទនេះលោកគ្រូបកឲ្យខ្លះតែប៉ុណ្ណោះណាបាទអញ្ចឹងយើងមើលទាំងអស់គ្នា women defy odds with nuclear engineering degrees បាទមានន័យយ៉ាងម៉េចបាទនេះគឺយើងបកថាស្ត្រីបាទស្ត្រីដែលរកការជោគជ័យដ៏ធំធេងរបស់ស្ត្រីជាមួយនឹងកម្រិតវិស្វករអាវុធនុយក្លេអ៊ែរបាទអញ្ចឹងnuclear ហ្នឹងអាវុធនុយក្លេអ៊ែរហើយ engineering វិស្វករ degree ហ្នឹងសញ្ញាបត្រឬក៏កម្រិតបាទអញ្ចឹងមានថាស្ត្រីយើងគិតថាមិនអាចថារៀនបានខ្ពស់អីចឹងណាមិនគួរថារៀនផ្នែកហ្នឹងបានតែពិតគឺគាត់អាចរៀនបានដូចបុរសដែរបាទអញ្ចឹងបានគេថា women defy odds បាទគាត់រៀនជំនាញមិនធម្មតាទេបើគឺតកតងនឹងវិស្វករផ្នែកអាវុធនុយក្លេអ៊ែរទេបាទនុយក្លេអ៊ែរទេអញ្ចឹងចាំមើលតើគាត់រៀននៅទីណាណាគាត់រៀននៅទីណាហើយគាត់បញ្ចប់នៅសាកលវិទ្យាល័យណាប្រទេសណានៅស្រុកខ្មែរអញ្ចឹងឬក៏នៅក្រៅប្រទេសទៀតណាបាទអញ្ចឹងយើងមើលគេថា the educational achievement of 3 young Cambodian women
is a historical first in the world of the nuclear engineering and the thermal physics មានថាស្នាដៃបាទការសម្រេចបានការអប់រំបាទយើងបក achievement នេះមុនបាទស្នាដៃនៃការអប់រំនៃស្ត្រីកម្ពុជាវ័យក្មេង3នាក់បាទស្ត្រីកម្ពុជាវ័យក្មេង3នាក់បាទស្នាដៃគាត់ប្រចាំផ្នែកអប់រំគឺជាមនុស្សដំបូងក្នុងប្រវត្តិសាស្ត្របាទ historical first បាទជាមនុស្សដំបូងក្នុងប្រវត្តិសាស្ត្រមួយនៅក្នុងពិភពលោកបាទនៅក្នុងពិភពលោក in the world មិនធម្មតានៅក្នុងពិភពមិនពិភពលោកទេបាទនៅក្នុងពិភពនៃបាទនៃវិស្វករផ្នែក nuclear ហើយនឹងផ្នែកកម្ដៅបាទហើយនឹងការសិក្សាផ្នែកកម្ដៅបាទ thermal physics គឺរូបវិទ្យាសិក្សាផ្នែកនឹងកម្ដៅបាទនេះគឺគេដាក់អញ្ចឹងបាទគឺពីមើលអត្ថបទហ្នឹងបាទយ៉ាងដែរគឺស្ត្រីវ័យក្មេងចំនួន3នាក់បាទចាំមើលតើគាត់សិក្សានៅឯណាណាបាទនេះ graduating from top tier Russian universities Barman Moscow State Technical University and Obninsk Institute for Nuclear Power Engineering. They are paving the way for gender equality in the fields of science, technology, engineering, and mathematics STEM. បាទអញ្ចឹងមានថានេះដោយការបញ្ចប់បាទ graduating បាទដោយការបញ្ចប់ពីសាកលវិទ្យាល័យសាកលវិទ្យាល័យបាទសាកលវិទ្យាល័យជនជាតិរុស្ស៊ីដែលមានចំណងតាក់ទងណាស់ពោះបាទគឺគេដាក់សញ្ញា DAS នេះគឺចង់បញ្ជាក់ថាសាកលវិទ្យាល័យមួយណាអញ្ចឹងណាបាទគឺសាកលវិទ្យាល័យ Bauman Moscow បាទ State Technical University ហើយនឹងបាទហើយនឹងវិស្វករថាមពល nuclear ណាហើយនឹងវិទ្យាស្ថានObning បាទវិទ្យាស្ថាន Institute វិទ្យាស្ថាន Obning សម្រាប់វិស្វករថាមពល nuclear បាទដាក់ញ៉ាំមានថាពួកគេគឺកំពុងតែត្រួសត្រាយផ្លូវសម្រាប់គុណភាពផ្នែក gender បាទ gender គឺ gender នៅក្នុងវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វករហើយនិងផ្នែកគណិតវិទ្យាបាទគេហៅកាត់ថា STEM. These graduates alongside the male student are trailblazers epitomizing resilience and the spirit of change in an industry typically male dominated បាទអញ្ចឹងនេះជាបក graduate នេះបាទអញ្ចឹងអ្នកបញ្ចប់ការសិក្សាទាំងនេះបាទជាមួយនឹងនិស្សិតផ្នែកបុរសម្នាក់ផងដែរបាទគឺជាអ្នកគំរូដំបូងគេដែលល្អឥតខ្ចោះបាទគឺជាមនុស្សដំបូងគេបងអស់បាទគឺជាមនុស្សដំបូងគេបងអស់ដែលធ្វើជាគំរូឥតខ្ចោះនៃសមត្ថភាពក្នុងការទទួលបានជោគជ័យហើយនឹងស្មារតីនៃការផ្លាស់ប្ដូរឲ្យប្រសើរបាទនៅក្នុងវិស័យដែលយើងតែងឃើញជាធម្មតាមានភាគច្រើនតែបុរសនោះបាទឥឡូវក៏វាមានផ្នែកស្ត្រីដែរណាបាទនេះគឺជាអត្ថបទដែលយើងត្រូវរៀនបាទអញ្ចឹងយើងដឹងហើយថាស្ត្រីដែលគាត់រៀនបានផ្នែកថាមពល nuclear ហ្នឹងគឺជនជាតិខ្មែរយើងទេហើយគាត់សិក្សានៅសាកលវិទ្យាល័យនៅប្រទេសរុស្ស៊ីនោះបាទអញ្ចឹងលោកគ្រូមានប៉ុណ្្នឹងទេណាបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទ